ឆក់ទាំងព្រឹកទៀតហ្មងបាទអើយបាទសិតតែមុខសញ្ញាតដាយតដាយនៃការឆក់ហ្នឹងបាទចាំចាំមើលគាត់ទៅពេទ្យហ្មងបងបាទចាំទៅមើលនៅពេទ្យលៀបភីកាលៀបអីគាត់សិនបាទឲ្យទៅឆក់ថងគាត់បាទអមមានអីណាសូថងមានអីនេះមើលចៅជួយមើលនេះបាទបាទចៅជួយមើលផងគាត់មានអីទេគេមានថងតេនេះគាត់ចេញមកពីពេទ្យហ្នឹងអីអាសូបើថាបើគាត់មានអ្វីទេយើងមិនថាឯណាប្រិមត្តបើយើងបើអត់មានអីហោះគាត់ដាក់ថងពីមុខម៉ូតូនេះបាទម៉ូតូបើគាត់ផ្ទាល់នេះបាទសូមផ្ដាំឲ្យអាជ្ញាធរជួយពិនិត្យមើលផងបងប្អូនឬថករងថ្ងៃណែរងថ្ងៃបងអូរងថ្ងៃគាត់អ្នកធ្វើការខាងនៅចិត្តហ្នឹងគាត់ដឹងឯងបាទគាត់ពីគាត់ឃើញមិនអត់តែមិនមកសញ្ញាថ្មីបងនេះមិនអត់ដែរឃើញអត់ដែរឃើញទេតែយើងឃើញវាច្រើនតរ៉ែតរ៉ែទេអូបាទបងបងបងទៅពេលបងឡើងឡើងកង់3ឲ្យបងស្រីជិះម៉ូតូបាទនេះអ៊ំបងស្រីគាត់ជិះជាមួយកូនគាត់បាទចេញពីមើលប៉ែប្តីនៅពេលបាទហើយមកដល់ត្រូវលោកចៅប្រហែល3 4ម៉ូតូបាទឆក់ជិះភ្លឺយ៉ាងម៉េចបងបាទឆក់អស់ស្មានហ្នឹងឆក់ហ្មងឆក់ស្មានហ្នឹងស្មានហ្នឹងឆក់រហូតបាទហ្នឹងពេលថ្ងៃពេលបាយពេលបាយទៀតមុខសញ្ញាវាចាស់តែអ្ហ្មងនេះថ្មីដល់បងឃើញមិញថ្មីទេអូខេអរគុណបងបាទមុខសញ្ញាអាពេលចិត្តនេះដែរបងអីយើងអាចយើងអាចជួងគាត់ទៅហ្មងឲ្យចាំអ្នកគេមកយកនេះហ្នឹងមែនបាទប្រហែលមកយើងបាទឆក់ទាំងព្រឹកតែម្ដងបាទស្ពានអាកាសស្ទឹងជ័យទៀតឯនេះបាទឆក់បងស្រីម្នាក់ឲ្យកូនគាត់បាទរងរបួសនេះបាទឆក់ទាំងព្រឹកទៀតហ្មងបាទអើយបាទសិតតែមុខសញ្ញាតដាយតដាយនៃការឆក់ហ្នឹងបាទចាំចាំមើលគាត់ទៅពេទ្យហ្មងបងបាទចាំទៅមើលនៅពេទ្យលៀបភីកាលៀបអីគាត់សិនអូឆក់ឡើងដាច់លេបអាវយើងហ្មងកបួយលេបអាវទៀតអូអីស្មាក់មានផងណៃចាប់ពីអាវគាត់អាចអានតិចអាចឆក់យើងអត់បានទេជាងអាវយើងទៀតអូលោកឲ្យលោកបាទមិញមិញដែរមិញខ្ញុំឃើញមិញឈីមកពីលើនោះដងហើយខ្ញុំឃើញក្នុងចិត្តអាចាវតាវមែនមានដែរអត់ទេមិញមិញឈីមកពីខាងលើនោះវិញមកពីខាងស្ទឹងជ័យវិញឈីមកអូកន្លងហើយមកឃើញគាត់ពីរនាក់អញ្ចឹងអូគាត់ចាំលើស្ពានហ្នឹងតែគាត់ត្រូវតែឯងខំមិញបងមកឈីយាមបតែបតមកវាដែរនេះគប់បំបាគប់អូអូខេអរគុណបាទឆក់ទាំងព្រឹកទៀតឯងប្រហែលយើងនៅផ្លូវនេះផ្លូវ271នៃទឹកដីសកាត់នេះទំនប់ទឹកខណ្ឌបឹងកងរាជធានីភ្នំពេញជនសង្ស័យមានគ្នា4ម៉ូតូជាអសង3ម៉ូតូ3ណែមានអសង1ស្គប2អញ្ចឹងណែស្គប2សមួយអា2ហើយអធិស្ឋានមិនមកខ្ញុំគាត់ឆក់មានអត់មានកាបូបទេនោះបាទគាត់ដាក់ថងនៅពីមុខម៉ូតូសងបាទហើយទៅឆក់ថងគាត់បាទអត់មានអីណាសូថងមានអីនេះមើលចៅជួយមើលនេះបាទបាទចៅជួយមើលផងគាត់មានអីទេគេមានថងតេនេះគាត់ចេញមកពីពេទ្យហ្នឹងឆក់មកណងហើយមើលគាត់នេះដួលចង្អាប់ចង្អល់ពេញនឹងរងរបួសហងអីផងពេញផ្លូវបាទចាំឥឡូវបងបងយកទៅពេទ្យចិត្តហ្នឹងឯណាពេទ្យចិត្តហ្នឹងឯអូចឹងមកចឹងមកពេទ្យរ៉ូស៊ីមកណាអូនេះបាទសូមផ្ញើអរអាញាធោជួយមើលបងបាទឆក់ទាំងព្រឹករាល់ថ្ងៃបាទនៅចំណុចស្វៀនអាកាសស្ទឹងជ័យនេះផ្ទាល់តែសំណាងឲ្យឆក់អត់បានហើយសំណាងយល់គាត់មានអីត្រូវឲ្យឆក់ទៀតបាទលោកចៅជួយមើលផងណាបាទគាត់អត់មានកាបូបអត់មានអីត្រូវឲ្យឆក់ទេហេតុអីក៏ត្រូវមកឆក់គាត់ដួលចង្អាប់ចង្អល់ពេញផ្លូវហ៎បាទគាត់ស្រីស្រីពីរនាក់ទៀតបាទយើងឃើញនេះបាទទាំងព្រឹកតែម្ដងបាទព្រឹកហ្មងបាទម៉ោង6ព្រឹកហ្មងបាទគាត់ជិះពីរនាក់បាទជិះពីរនាក់ខ្ញុំម៉ូតូត្រីមសង់នេះបាទ020នេះបាទ020បាទគាត់ធ្វើតាណាអនុទិសដៅពីកើតមកលិចបាទអីលោកចៅមិញប្រហែលជា3ម៉ូតូបាទលោកចៅ3ម៉ូតូបាទលេងឆក់ទាំងព្រឹកមិញមកដែរមក6ព្រឹកតែម្ដងបាទបាទ
អីអាសូបើថាបើគាត់មានអ្វីទេយើងមិនថាហើយណាប្រហែលបើយើងបើអត់មានអីហងគាត់ដាក់ថងពីមុខម៉ូតូនេះបាទម៉ូតូរបស់គាត់ផ្ទាល់នេះបាទសូមផ្ដាំឲ្យអាជ្ញាធរជួយពិនិត្យមើលផងបងប្រុសឬឆក់រងថ្ងៃណារងថ្ងៃបងអូរងថ្ងៃគាត់អ្នកធ្វើការខាងនៅចិត្តហ្នឹងគាត់ដឹងហ៎បាទគាត់ធៀបគាត់ឃើញមិនអត់តែមិនមុខសញ្ញាថ្មីបងណែមិនអត់ដែរឃើញអត់ដែរឃើញទេតែយើងឃើញវាច្រើនតរ៉ែតរ៉ែទេអូបាទបាទបាទបងបងទៅពេលបងឡើងឡើងកង់3ឲ្យបងស្រីជិះម៉ូតូបាទនេះអ៊ំបងស្រីគាត់ជិះជាមួយកូនគាត់បាទចេញពីមើលប្តីនៅពេលបាទហើយមកដល់ត្រូវលោកចៅប្រហែល3 4ម៉ូតូបាទឆក់ជិះភ្លឺយ៉ាងហ្នឹងបងបាទឆក់អស់ស្មានហ្នឹងឆក់ហ្មងឆក់ស្មានហ្នឹងស្មានហ្នឹងឆក់រហូតបាទហ្នឹងពេលថ្ងៃពេលបាយពេលបាយទៀតមុខសញ្ញាវាចាស់តែអាមិញនេះថ្មីដល់បងឃើញមិញថ្មីទេអូខេអរគុណបងបាទមុខសញ្ញាថ្មីបាទមែនមុខសញ្ញាចាស់ទេអញ្ចឹងសមត្ថកិច្ចរបស់យើងបាទទាំងខាងខណ្ឌមានជ័យទាំងខាងខណ្ឌបឹងកេងកងជួយពិនិត្យមើលចំណុចកន្លែងនេះផងបាទបងប្អូនប្រជាពលរដ្ឋថាឆក់រាល់ថ្ងៃបាទព្រឹកលើកឡើងទេហើយអាសូរថាបងស្រីគាត់មានអីបាទអត់មានអីផងមានតែថងមួយឆក់ថងដែរបាទលោកចៅបាទបាទឥឡូវគាត់ចេញទៅហើយបាទគាត់ទៅសង្គ្រោះសិនហើយដោយសារកូនស្រីគាត់ត្រូវដួលម៉ូតូត្រូវទ្រូងបាទទៅពេទ្យហើយទៅពេទ្យបាទឥឡូវអីនេះបាទអើយបាទលោកចៅបាទឆក់ទាំងព្រឹកតែម្ដងបាទខ្ញុំសូមបញ្ជាក់ថាគាត់នោះមិញហ្នឹងក្នុងថងគាត់នោះមានអីទេបាទហើយលោកចៅហ្នឹងឆក់អត់បានអីអាអ្នកបិទគូលហ្នឹងមកដល់ធាក់ម៉ូតូបដួលទៀតបាទឥឡូវត្រូវឲ្យវាលម្អស្បែកជើងឃើញវាដាក់ស្បែកជើងទៀតអូអូអាពេលធាក់ហ្នឹងលម្អស្បែកជើងទៀតអូរត់មកយកស្បែកជើងវិញណាបាទតែវាខ្ញុំឃើញជីកជីកតោដាក់ស្បែកជើងអូបាទសូមផ្ដាំនៅលោកចៅបានឃើញឡាយណាបាទណិតគាត់ផងណាបងអូនមជាពរដ្ឋដែលធ្វើតំណើរតាមផ្លូវផងលោកចៅអើយបាទអត់មានអីផងក៏ឆក់បើថាឆក់បានសម្រាប់ខ្ញុំថាឆក់ថងបាទហើយថងមកគាត់មានតែទឹកប្រទាលកន្ទុយក្ពើម្ដងហើយនឹងសារនឹងថែនឹងសារទូរស័ព្ទអីមិនសំខាន់ថក់ឆក់អត់បានថងហើយបាទអ្នកបិទគូនឹងមកធាក់ម៉ូតូបដូរទៀតបាទប្រិមត់របស់យើងបាទហើយយើងសាក់សួយមួយបងប្រុសនេះបាទហើយខ្ញុំបានថាមួយពីរនេះពីរម៉ូតូ222ឯមួយម្នាក់ទៀតពីរម៉ូតូមួយម៉ូតូណាអឺអាមួយជិះក្រោយតាមបិទគូអាម៉ាក់អ្នកក្រោយតែធាក់នេះអាអ្នកក្រោយតែធាក់អូចាអ្នកមុខតែឆក់អូចឹងវាមានអូវាមានស្ដាយវាឆក់ហើយអូស្ត្រីនឹងឆក់ហើយដោះបោកសៅយើងស្ត្រីនឹងខ្លួនជិះពីរនេះបងមានស្នើសុំអីទៅអាជ្ញាធរដែលពាក់ព័ន្ធឲ្យមានមកល្បាតឯផ្លូវហ្នឹងឯងសង្ឃាឆក់រងថ្ងៃបានទេអត់ទេបានទេបងយើងអាចស្នើសុំអាជ្ញាធរបងធ្វើការនឹងបងឃើញអាសាញឹកញយបងរងថ្ងៃពេលណាអូចុះឡើងចំណាំមុខចៅអស់ហើយបាទរងថ្ងៃពេលហីបងណាឡើងយកចំណាំមុខចៅអស់តែមិនមុខសញ្ញាថ្មីណាមិនថ្មីតែអូថ្មីចែបាទអរគុណប្រិមត្តរបស់យើងអរគុណច្រើនបាទបាទថ្មីចាស់បាទឥឡូវនេះអរគុណបងប្រុសបាទដែលគាត់បានបញ្ជាក់មកកាន់ក្រុមការងារឲ្យឆក់ទាំងព្រឹកនៅផ្លូវ271ទឹកដីសកាត់ទំនប់ទឹកខណ្ឌបឹងកងរាជធានីភ្នំពេញជនសង្ស័យមានគ្នា3នាក់អ3ម៉ូតូស្គប់ពីមួយគ្រឿងអសង2គ្រឿងសើក្មេងក្មេងជាយឹមឆក់ទៅលើស្ត្រី2នាក់បណ្ដាលគាត់ដួលម៉ូតូរងរបួសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយមិននេះបាទហើយយើងសូមបញ្ជាក់ថាក្នុងថងមកគាត់អត់មានអីទេអញ្ចឹងលោកចៅលោកគ្រូអាចារ្យស្រីបើថាឆក់បាទជួយមើលផងបាទបើអត់ដឹងថាអត់មានអីហើយនៅព្យាយាមឆក់អាណិតគាត់ណាព្រមយើងអាណិតគាត់បាទអរគុណច្រើនសម្រាប់ការផ្សាយផ្ទាល់សម្រាប់ក្រុមការងារតយ៉ងនេះគឺជាព័ត៌មានដែលក្តៅក្តៅព្រឹកឡើងតែម្ដងអរគុណច្រើនគណៈប្រតិភូបានវិជ្ជាការសូមបើប្រចាំនៅកន្លែងក៏សូមអរគុណសូមគោរពលាបាទចង់ឆក់បានទីអាវឆក់ទាំងព្រឹកទៀតហ្មងបាទអឺបាទសិតតែមុខសញ្ញាតដាលតដាលនៃការឆក់ហ្នឹងបាទចាំមើលគាត់ទៅពេទ្យហ្មងបងបាទចាំទៅមើលនៅពេទ្យលៀបពេញកន្លែងអីគាត់សិនបាទឲ្យទៅឆក់ថងគាត់បាទអមមានអីណាសូថងមានអីនេះមើលចៅជួយមើលនេះបាទបាទចៅជួយមើលផងគាត់អត់មានអីទេគេមានថងតែទេនេះគាត់ចេញមកពីពេទ្យហ្នឹងអីអាសូបើថាបើគាត់មានអ្វីទេយើងមិនថាហើយណាប្រហែលបើយើងបើអត់មានអីហងគាត់ដាក់ថងពីមុខម៉ូតូនេះបាទម៉ូតូរបស់គាត់ផ្ទាល់នេះ
បាទសូមផ្ដាំឲ្យអាញាធោជួយពិនិត្យមើលផងបងប្រុសឬថករងថ្ងៃណែរងថ្ងៃបងអូរងថ្ងៃគាត់អ្នកធ្វើការខាងនៅចិត្តហ្នឹងគាត់ដឹងហ៎បាទគាត់ពីគាត់ឃើញមែនអត់តែមិញមុខសញ្ញាថ្មីបងណែថ្មីអត់ដែរឃើញទេតែយើងឃើញវាច្រើនតរ៉ែតរ៉ែទេអូបាទបាទបាទបងបងទៅពេលបងឡើងឡើងកង់3ឲ្យបងស្រីជិះម៉ូតូបាទនេះអ៊ំបងស្រីគាត់ជិះជាមួយកូនគាត់បាទចេញពីមើលប្តីនៅពេលបាទហើយមកដល់ត្រូវលោកចៅប្រហែល3 4ម៉ូតូបាទឆក់ជិតភ្លឺយ៉ាងហ្នឹងបងបាទឆក់អស់ប្អូនស្មាននឹងឆក់ហ្មងឆក់ស្មាននឹងស្មាននឹងឆក់រហូតបាទនឹងពេលថ្ងៃពេលបាយពេលបាយទៀតមុខសញ្ញាវាចាស់តែអាមិញនេះថ្មីដល់បងឃើញមិញថ្មីទេអូខេអរគុណបងអាអាពេលចិត្តនេះដល់បងអីយើងអាចជួងគាត់ទៅហ្មងឲ្យទៅចាំណាគេមកយកនេះដល់មែនបាទប្រែមកយើងបាទឆក់ទាំងព្រឹកតែម្ដងបាទស្ពានអាកាសស្ទឹងជ័យទៀតហើយនេះបាទឆក់បងស្រីម្នាក់ឲ្យកូនគាត់បាទរងរបួសនេះបាទតែឆក់ទាំងព្រឹកទៀតហ្មងបាទអើយបាទសិតតែមុខសញ្ញាតដាយតដាយនៃការឆក់ហ្នឹងបាទចាំមកយកគាត់ទៅពេទ្យហ្មងបងបាទចាំទៅមើលនៅពេទ្យលៀបភីកាឡាអីគាត់សិនអូឆក់ឡើងដាច់លេវអាវយើងហ្មងក្បួយលេវអាវទៀតអូអីប៉ាក់មានក្នុងសំណៃចាប់ពីអាវគាត់អាចាអានតិចអាចឆក់យើងអត់បានទេទាញអាវយើងទៀតអូលួយលោកបាទមិញទេមិញខ្ញុំឃើញវាជិះមកពីលើនោះដងហើយខ្ញុំឃើញក្នុងចិត្តអាកាវតាវម៉ែមានតែអត់ទេមិញវាជិះមកពីខាងលើនោះវិញមកពីខាងស្ទឹងជ័យវិញជិះមកអូកន្លងហើយមកឃើញគាត់ពីរនាក់អញ្ចឹងអូខ្ញុំចាំលើស្ពានហ្នឹងតែគាត់ត្រូវតែឯងខុសវិញមិញបងមកជិះយាមបតែបតមកវាដែរនេះគប់បំបោអូអូខេអរគុណបាទអឺឆក់ទាំងព្រឹកទៀតទេប្រហែលមកយើងនៅផ្លូវនេះផ្លូវ271នៃទឹកដីសង្កាត់នេះទំនប់ទឹកខណ្ឌបឹងកងរាជធានីភ្នំពេញជនសង្ស័យមានគ្នា4ម៉ូតូជាអសង3ម៉ូតូ3ណាមានអសងមានស្គូ2ចឹងណាស្គូ2សមួយបាទហើយអាជីស្រ័យមិនមកខ្ញុំគាត់ឆក់មានអត់មានកាបូបទេនោះបាទគាត់ដាក់ថង់នៅពីមុខម៉ូតូសងបាទហើយដល់ឆក់ថង់គាត់បាទអត់មានអីទេសោថង់មានអីនេះមើលចៅជួយមើលនេះបាទបាទចៅជួយមើលផងគាត់អត់មានអីទេគេមានថង់ទៅទេនេះគាត់ចេញមកពីពេទ្យហ្នឹងឆក់មកហ្នឹងហើយមើលគាត់នេះដួលចង្អាប់ចង្អល់ពេញហ្នឹងរងរបួសហងអីផងពេញផ្លូវបាទចាំឥឡូវបងយកទៅពេទ្យចិត្តហ្នឹងឯណាពេទ្យចិត្តហ្នឹងឯអូចឹងមកពេទ្យរស្មីមកណាអូនេះបាទសូមផ្ញើអញ្ញាធោជួយមើលបងបាទឆក់ទាំងព្រឹករាល់ថ្ងៃបាទនៅចំណុចស្វៀនអាកាសស្ទឹងជ័យនេះផ្ទាល់តែសំណាងឲ្យឆក់អត់បានហើយសំណាងយល់គាត់មានអីត្រូវឲ្យឆក់ទៀតបាទលោកចៅជួយមើលផងណាបាទគាត់អត់មានកាបូបអត់មានអីត្រូវឲ្យឆក់ទេហេតុអីក៏ត្រូវមកឆក់គាត់ដួលចង្អាប់ចង្អល់ពេញផ្លូវឯងបាទគាត់ស្រីស្រីពីរនាក់ទៀតបាទយើងឃើញនេះបាទទាំងព្រឹកដែរម្ដងបាទព្រឹកហ្មងបាទម៉ោង6ព្រឹកហ្មងបាទគាត់ជិះពីរនាក់បាទជិះពីរនាក់ជិះម៉ូតូត្រីមសង់នេះបាទ020នេះបាទ020បាទគាត់ធ្វើតាណាអានោះទិសដៅពីកើតមកលិចបាទអីលោកចៅមិញប្រហែលជា3ម៉ូតូបាទលោកចៅ3ម៉ូតូបាទលេងឆក់ទាំងព្រឹកព្រៃមកដែរម៉ោង6ព្រឹកតែម្ដងបាទបាទអីអាសូបើថាបើគាត់មានអ្វីទេយើងមិនថាឯណាព្រៃមកបើយើងបើអត់មានអីហ្នឹងគាត់ដាក់ថង់ពីមុខម៉ូតូនេះបាទម៉ូតូរបស់គាត់ផ្ទាល់នេះបាទសូមផ្ដាំឲ្យអាញាធោជួយពិនិត្យមើលផងបងប្រុសឬឆក់រងថ្ងៃណែរងថ្ងៃបងអូរងថ្ងៃគាត់អ្នកធ្វើការខាងនៅចិត្តហ្នឹងគាត់ដឹងហ៎បាទគាត់ពីគាត់ឃើញមែនអត់តែមិញមុខសញ្ញាថ្មីបងណែថ្មីអត់ដែរឃើញទេតែយើងឃើញវាច្រើនតរ៉ែតរ៉ែទេអូបងទៅពេទ្យបងឡើងឡើងកង់3ឲ្យបងស្រីជិះម៉ូតូបាទនេះអ៊ំបងស្រីគាត់ជិះជាមួយកូនគាត់បាទចេញពីមើលប្តីនៅពេទ្យបាទ
ហើយម្ដងត្រូវលោកចោលប្រហែល3 4ម៉ូតូបាទឆក់ជិតភ្លឺយ៉ាងម៉េចបងបាទឆក់អស់ស្មានហ្នឹងឆក់ហ្មងឆក់ស្មានហ្នឹងស្មានហ្នឹងឆក់រហូតបាទហ្នឹងពេលថ្ងៃពេលបាយពេលបាយទៀតមុខសញ្ញាវាចាស់តែអ្ហ្មងនេះថ្មីដល់បងឃើញមិញថ្មីទេអូខេអរគុណបងបាទមុខសញ្ញា